ម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះអាហារពេលព្រឹកខ្ញុំបបរសជាមួយបងទៀបប្រៃធាងៀតនិងតសក់ចាបងប្អូនហូបបាយរបស់ខ្ញុំទាំងអស់អូហូបបបរខ្ញុំទាំងអស់គ្នាផ្ញើជូនអ្នកកំពុងតាមើលវីដេអូនៅទាំងអស់គ្នាទៅញ៉ាំបងមកទៅណាហ្នឹងណាទៀតអីអូទៀតទៀតណាអឺណាជួបបងអូនមកជួបជួបមកដឹងចឹងទៅណាចាំបងមកទៅមកឆ្លាញ់មកទៅចេះមកមកញ៉ាំពីមកអូអូចេះចាក់ណាអូញ៉ាំបងញ៉ាំបងញ៉ាំបងមិនថាអឺចឹងបានញ៉ាំបងទៀតក្ហមទៅមកចេញញ៉ាំមេអឺខ្ញុំកាន់កំប្លាក់ដែរចាំមកចាំមកចុះ